បញ្ជូនខ្លួនជនជាតិអូស្ត្រាលីម្នាក់ក្រោយពីរកឃើញថាប្រើប្រាស់លិខិតឆ្លងដែនផុតសុពលភាពចេញពីកម្ពុជានគរបាលការិយាល័យអន្តរប្រវេសន៍នៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យកាលពីព្រឹកថ្ងៃទី9កញ្ញាម្សិលមិញបានឃាត់ខ្លួនបរិជនជាតិអូស្ត្រាលីម្នាក់បញ្ជូនទៅកាន់អគ្គនាយកដ្ឋាននគរបាលអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃក្រោយពីរកឃើញថាបានស្នាក់នៅលើទឹកដីកម្ពុជាដោយផុតកំណត់រយៈពេល72ឆ្នាំលោកបានធឿននាយការិយាល័យនគរបាលអន្តរប្រវេសន៍នៃស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាជនជាតិអូស្ត្រាលីរូបនោះមានឈ្មោះម៉ាត់លីនឡອດរីឆាតភេទប្រុសអាយុ63ឆ្នាំកាន់លិខិតឆ្លងដែនលេខ N5219906 ចូលថ្ងៃទី6ខែសីហាឆ្នាំ2014ហើយផុតកំណត់ត្រឹមថ្ងៃទី6ខែកញ្ញាឆ្នាំ2015ការខាត់ខ្លួនបរិជនជាតិអូស្ត្រាលីនេះគឺធ្វើឡើងបន្ទាប់ពីក្រុមការងារចម្រុះទី7ប្រចាំខេត្តបន្ទាយមានជ័យចោទត្រួតពិនិត្យជនបរទេសកាលពីខែសីហាដោយពិនិត្យឃើញថាជនជាតិអូស្ត្រាលីខាងលើបានប្រព្រឹត្តលិខិតឆ្លងដែនរស់នៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាហួសសុពលភាពរយៈពេល2ឆ្នាំលោកអាឡុនស្នងការរងអន្តរប្រវេសន៍បានបញ្ជាក់បន្ថែមថាតាមការសាកសួរជនជាតិអូស្ត្រាលីរូបនេះបានរៀបរាប់ថាខ្លួនបានចូលមកស្នាក់នៅក្នុងក្រុងប៉ោយប៉ែតតាំងតែពីឆ្នាំ2014ហើយបានរៀបការជាមួយនឹងស្ត្រីខ្មែរម្នាក់បានកូនចំនួន2នាក់ដោយដើមឡើយមកស្នាក់នៅធ្វើការខាងកសិដ្ឋានតែបច្ចុប្បន្នមិនមានការងារធ្វើនោះទេក្រោយសាកសួរនឹងកសាងសំណុំរឿងដែលមានការសម្រេចពីលោកស្នងការអាត់ខែមជនជាតិអូស្ត្រាលីរូបនេះបានបញ្ជូនទៅកាន់នគរបាលអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃរាជធានីភ្នំពេញនារសៀលថ្ងៃទី9ខែកញ្ញាតែម្ដងសូមបញ្ជាក់ថាចាប់តាំងពីការចោទត្រួតពិនិត្យជនបរទេសនៅខេត្តបន្ទាយមានជ័យពីសំណាក់ក្រុមការងារចម្រុះរបស់អគ្គអន្តរប្រវេសន៍ឃើញថាមានជនបរទេសជាច្រើនត្រូវបានឃាត់ខ្លួននិងបញ្ជូនចេញពីទឹកដីកម្ពុជា